យ៉ាយ៉ាយ៉ាមេងហុងប្រុងគោះឃីមដាអត់តន់មានពេលគោះទេបងពេលនេះពេលវាយខុសគ្នា2លានណាបងខុសគ្នា2លានបាទមេងហុងស្ទុះចូលចូលម្ដាយម្នាក់តាមវាយថែមទៀតអាយ៉ាយ៉ាយ៉ាក្តៅមកសិនហើយចូលសំបាចុងក្រោយនេះបាទជង្គង់ជង្គង់ជង្គង់ទៅជង្គង់មកកាច់ត្រិតត្រុតធ្វើឲ្យកាន់មេងហុងក៏ដួលទៅម្នាក់ឯងចលជើងតត់ឆ្វេងកិច្ចផុតចាក់ជង្គង់ជង្គង់សងចាប់វិញម្ដងធ្វើមិនកាច់មានតែកាច់ទេបាទកាច់ចូលមកផ្អៀងផ្អៀងមកតឹងតឹងដៃរៀងរៀងខ្លួនមិនដល់1នាទីទៀតទេវ៉ាន់គីមដើរចូលមេងហុងចល័តហៅវ៉ាន់គីមចូលមកទាត់មួយជើងសងបាន2ដៃទាត់ឆ្វេងចាប់ជើងទាត់ក្រោមសងវិញផ្អៀងហាមថែមរួមមណាក់មកគៀមេគីភាគីមកខាងទៀតបាទក៏អត់មានស្មាមានចំហគ្រប់គ្រាន់ចូលគៀធាក់ទៀតត្រឡប់ថយក្រោយវិញវ៉ាន់គីមត្បិតតែត្រឡប់ថយក្រោយនៅតែសវ៉ាចូលទាញកកជង្គង់វ៉ាន់គីមជង្គង់មេងហុងជង្គង់មេងហុងជង្គង់មេងហុងបាទផើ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 ជាមួយឆ្អឹងផាលវិនាទីចុងក្រោយវិនាទីចុងក្រោយបាទនិយាយទៅគឺម្ដងម្នាក់បាទម្ដងម្នាក់សវណ្ណគីមដាក់ផាំងផាំងមេងហុងដាក់ផៅផៅបាទទៅវិញទៅមកទៅវិញទៅមកដុតមួយជើងសងមួយជើងបន្ទាប់មកក៏ដុតតដុតត្រឡប់ទៅវិញចូលចាប់ជង្គង់ទឹកទី3បាទពិបាកបាទមិនដឹងថាតើអ្នកណាបាទជាអ្នកដែលមានឱកាសក្លាយជាម្ចាស់ពានក៏ដូចជាប្រាក់4លានរៀលពីអ្នកអង្គការលៀងមេងសហស្ថាបនិកនៃក្រុមហ៊ុនខ្មែរ Beverages ម្ចាស់ប្រាក់4លានរៀលនឹងពៀនបានទៅលើកីឡាកររូបណាបងប្អូនក្រហមឬក៏ខៀវបាទជ័យជំនះម្ចាស់ប្រាក់4លានរៀលរួមជាមួយនឹងពៀនអ្នកចម្បាំងកម្លាំងកម្ពុជាបានទៅលើបង្គោលខៀវ